ភិរុនជម្រាបសួរលោកគ្រូខ្ញុំចង់សួរតកតងពុទ្ធប្រវត្តិបន្តិចកាលពីព្រះអង្គមិនយាងសាងព្រះភ្នូគឺព្រះអង្គនៅសោយសុខក្នុងនគរនោះឡើយពេលនោះបើមិនមានទេវតានិមិត្តខ្លួនជាទេវទូតទាំង4ឲ្យព្រះអង្គឃើញទេតើព្រះអង្គអាចមានស្មារតីភ្ញាក់រលឹកយាងចេញសាងភ្នូដោយអង្គឯងបានទេលោកគ្រូសូមអរគុណយើងត្រូវដឹងថាអ្វីៗវាកើតឡើងដោយសំហេតុសំបច្ច័យរបស់វាហ្នឹងហើយពីព្រោះការដែលបានត្រាស់ដឹងហ្នឹងគឺថាត្រូវបានត្រាស់ដឹងដោយបារមី10ដែលព្រះអង្គសន្សំមកពេញបរិបូរហ្នឹងហើយពេញបរិបូរមិនមានខ្វះខាតសូម្បីតែបន្តិចក៏មិនបានដែរហ្នឹងហើយបើបារមីមិនតាន់គ្រប់ទេទោះអ្នកណារំលឹកទោះអ្នកណាប្រាប់អីយ៉ាងណាយ៉ាងណីហ្នឹងក៏មិនអាចដែរមិនអាចខ្វះអីមនុស្សយើងសាមញ្ញធម្មតាឃើញមនុស្សចាស់ឃើញមនុស្សឈឺប៉ុន្តែយើងវាមិនដែលទៅមានគំនិតថាចង់ទៅរកសច្ចៈធម៌ព្រោះតែឃើញមនុស្សឈឺនឹងដែរបងប្អូនយើងខ្លះធ្វើការនៅកន្លែងមនុស្សឈឺហ្នឹងក៏ឃើញព្រឹកឃើញល្ងាចនៅតែមិនមានស្មារតីនេះយើងគ្រាន់តែគិតក្នុងគំនិតយើងថាប្រសិនបើមិនមានប៉ុន្តែវាត្រូវតែមានវាជាធម្មតាបច្ច័យហ្នឹងវាត្រូវឲ្យមានអញ្ចឹងយើងគ្រាន់តែគិតថាប្រសិនបើអញ្ចឹងទៅប៉ុន្តែក្នុងការកើតឡើងនៃអ្វីៗក្នុងលោកនេះគ្មានពាក្យប្រសិនបើទេគឺបច្ច័យគ្រប់វាឲ្យកើតមកអញ្ចឹងអញ្ចឹងណាវាត្រូវកើតអញ្ចឹងហើយម្យ៉ាងទៀតការសន្សំបារមីរបស់ពុទ្ធនេះគឺដើម្បីបានភាពជាពុទ្ធនឹងវាមិនមែនដើម្បីរួចចាក់ទុកម្នាក់ឯងអញ្ចឹងណាមិនមែនដើម្បីរួចចាក់ទុកម្នាក់ឯងទៅនៅក្នុងការសន្សំបារមីហ្នឹងវាចាំបាច់ត្រូវមានកន្សែងសារពេជ្រត្រូវមានរាជបុត្រត្រូវមានតកូលខ្ពងខ្ពស់ត្រូវមានអ្នកចេះតែជួយដាស់តឿនអញ្ចឹងការដែលឲ្យមានទេវទូតហ្នឹងមកដាស់តឿនព្រះអង្គអញ្ចឹងក៏ដោយសារតែបុណ្យព្រះអង្គហ្នឹងដែរហ្នឹងហើយបុណ្យហ្នឹងវាចាត់ចែងឲ្យមានអ្នកប្រាប់អញ្ចឹងតែបើព្រះអង្គខ្វះបុណ្យអត់មានណាប្រាប់ទេណាអញ្ចឹងការដែលមកប្រាប់របស់ទេវតាដែលធ្វើជាទេវទូតហ្នឹងក៏ជាវិបាកបុណ្យរបស់ព្រះអង្គដដែលហ្នឹងឃើញទេហ្នឹងហើយគឺជាវិបាកបុណ្យរបស់ព្រះអង្គដដែលហ្នឹងបានថាផលបុណ្យហ្នឹងវាត្រូវឲ្យចេញតាមរបៀបណាណាយើងសិក្សាពីកម្មផលមកឧទាហរណ៍ថាកុសលកម្មវាផលិតផលឲ្យជាកុសលវិបាកណាកុសលវិបាកយើងនិយាយដោយបញ្ញត្តិយើងថាអូទេវតាហ្នឹងអ្នកមកនិមិត្តរូបនេះរូបនោះឲ្យព្រះអង្គឃើញអីចឹងទៅណាក៏ប៉ុន្តែទេវតាហ្នឹងមិនអាចបង្កើតចក្ខុវិញ្ញាណព្រះអង្គបានទេទេវតានឹងមិនអាចបង្កើតសោតវិញ្ញាណព្រះអង្គបានទេឃើញទេអត់បានទេគ្មាននូវវិញ្ញាណសោតវិញ្ញាណគឺជាបុណ្យរបស់ព្រះអង្គដែលវាកើតឡើងឲ្យឃើញរូបដែលទេវតានិមិត្តហ្នឹងអញ្ចឹងទេវតានឹងនិមិត្តបានតែរូបទេឃើញទេនិមិត្តបានតែរូបរាងកាយអីអញ្ចឹងក៏ប៉ុន្តែតួចក្ខុវិញ្ញាណដែលឃើញរូបហ្នឹង
គឺជាបុណ្យរបស់ព្រះអង្គសត្វសាទជាបុណ្យរបស់ព្រះអង្គសត្វសាទវាគ្រាន់តែថាតើចក្ខុវិញ្ញាណដែលជាកុសលវិបាកពេលហ្នឹងវាឃើញដោយហេតុអីណាដោយហេតុអីហើយអីតេដែលទេវតានឹកឃើញមកធ្វើនិមិត្តហ្នឹងបើព្រះអង្គមិនមានបុណ្យទៅចក្ខុទេវតានឹងទេសួរថាទេវតានឹកឃើញអញ្ចឹងអត់ណាអានឹងវាអញ្ចឹងហាក់ដូចជាថាបុណ្យព្រះអង្គហ្នឹងវាមិនបានធ្វើឲ្យព្រះអង្គដឹងប្រតិយដោយខ្លួនឯងប៉ុណ្ណឹងមែនប៉ុន្តែបុណ្យហ្នឹងហាក់ដូចជាទៅខ្សត់ទេវតាហ្នឹងថាដល់ពេលទៅប្រាប់ព្រះអង្គហើយណាតែបើសិនជាព្រះអង្គមិនមានបុណ្យហ្នឹងទេណាមិនមានបុណ្យហ្នឹងទេមានពីណានឹកឃើញទៅធ្វើរឿងទេវតូនហ្នឹងទេអត់ទេគឺថាអ្វីអ្វីវាកើតសំតាមហេតុអញ្ចឹងណាអានេះវាយើងចេះតែអង្គុយប្រសិនបើហ្នឹងវាប្រសិនបើអញ្ចឹងហើយប៉ុន្តែគាត់ថាព្រោះតែបុណ្យរបស់ព្រះអង្គនឹងឯងបានមានទេវទូតនឹងបើព្រះអង្គមិនទាន់មានបុណ្យគ្រប់គ្រាន់ឲ្យត្រាស់ដឹងទេគ្មានរឿងទេវទូតនឹងកើតឡើងចំពោះព្រះអង្គទេហេតុអីយើងមើលជាតិមុនកាលជាមហោសុទ្ធក្តីសុទ្ធតែជាតិដែលព្រះអង្គសន្សំបារមីអីកើតជាបវេសន្តរក៏ជាជាតិដែលព្រះអង្គសន្សំបារមីប៉ុន្តែអត់មានទេវតាហ្នឹងនឹកឃើញមកធ្វើទេវទូតចឹងឯងហ៎អត់ទេមកពីអីថាបុណ្យព្រះអង្គហ្នឹងវានៅខ្វះមិនតាន់អាចទៅចាក់គូទេវតាហ្នឹងមកធ្វើទេវទូតនឹងកើតទេអត់ទេព្រោះវាមិនតាន់ដល់ពេលឃើញទេឬក៏ព្រះអង្គសន្សំបារមីនៅជាសវណ្ណសាមនៅទៅក្នុងព្រៃអីចឹងគ្មានទៅទេវទូតអីទេឃើញតែចាស់ឃើញតែអីប៉ុន្តែព្រះអង្គឃើញព្រះអង្គឃើញមេដាបៃតារបស់ព្រះអង្គចាស់នៅក្នុងព្រៃហ្នឹងក៏វាមិនអាចមានជាបច្ច័យអីឲ្យព្រះអង្គទៅសម្រេចជាសម្មាសម្ពោធិញ្ញាណនឹងបានដែរណាអញ្ចឹងសម្រេចមកថាវាស្រេចហើយថាតើបុណ្យព្រះអង្គគ្រប់ឬអត់យើងអាចនិយាយចេះទៅវិញថាទោះបីមានឬមិនមានក៏ប៉ុន្តែបើបុណ្យនឹងវាគ្រប់ហើយគឺត្រូវទៅសម្រេចអញ្ចឹងណាដូចតែផលបាបអញ្ចឹងទីហោថាបាបវាត្រូវឲ្យផលមនុស្សនឹងត្រូវស្លាប់ដោយអកាលមរណៈហ្នឹងហើយវាអាចមានអ្នកដតីសម្លាប់អញ្ចឹងសំនួរសួរថាបើសិនបើមិនមានអ្នកដន្តីសម្លាប់ទេគាត់ស្លាប់ឬទេថាអត់ទេបើសិនជាបាបនឹងវាត្រូវឲ្យផលហើយទោះបីអ្នកដន្តីនឹងមិនសម្លាប់ក៏មនុស្សនឹងដើរទៅអាចភ្លាត់ធ្លាក់ម្ដងធ្លាក់ម្ដៅបើកឡានបុកខ្លួនឯងស្លាប់អានឹងវាត្រូវអញ្ចឹងព្រោះផលនឹងវាដល់ពេលវេលាអញ្ចឹងបុណ្យរបស់ព្រះអង្គដែលឲ្យត្រាស់ដឹងនឹងដូចគ្នាអញ្ចឹងដែរបច្ច័យនឹងវាគ្រប់គ្រាន់តែថាតើផលបុណ្យនឹងវាត្រូវផលិតអីខ្លះឲ្យវាកើតឡើងនៅពេលហ្នឹងអានឹងទៅតាមបុណ្យដែលវារៀបចំមកអញ្ចឹងបាទនឹងចាប់បានហើយណាអានឹងប្រសិនបើយើងនិយាយបានប៉ុន្តែឆ្លើយមួយម៉ាត់វាពិបាកយល់ចឹងមកខ្ញុំត្រូវលើកហេតុផលថាបើបុណ្យគ្រប់ហើយវាគ្មានស្អីដែលរាំងស្ទះមិនឲ្យត្រាស់ដឹងបានទេចឹងណាហ្នឹងហើយហើយបើបុណ្យមិនគ្រប់ទេឃើញចាស់រាល់ថ្ងៃហ្នឹងក៏វាមិនទៅដែរហើយបន្តទៅទៀតទេពធីតាជម្រាបសួរលោកគ្រូយ៉ាងកញ្ចិសមុទយធម្មង្សពពន្តង្គនិរោធធម្មន្តិតើពាក្យនេះខ្ញុំសរសេរត្រូវទេលោកគ្រូត្រូវហើយបាទហ្នឹងហើយត្រូវសរសេរត្រូវល្អហ្នឹងហើយប្រែថាធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះទាំងអស់រមែងរលត់ទៅវិញជាធម្មតាថាវីជំរាបសួរលោកគ្រូជាទីគោរពខ្ញុំ
សូមឲ្យលោកគ្រូជួយបញ្យលពាក្យថាអព្យាកតធម៌សូមអរគុណតើខ្ញុំសរសេរពាក្យនេះត្រូវឬទេលោកគ្រូសូមអធិស្ឋានផងអព្យាកតធម៌សរសេរអញ្ចឹងត្រូវហើយបាទដែលជាធម្មតានៅក្នុងភាសាខ្មែរយើងហៅថាអព្យាក្រឹតហ្នឹងហើយអព្យាក្រឹតហ្នឹងក៏ក្លាយមកពីភាសាបាលីសំស្ក្រឹតដែរដែលខ្មែរយើងចូលចិត្តប្រែថាមិនលំអៀងអព្យាក្រឹតភាពអញ្ចឹងណាប្រើនៅក្នុងសង្គមឧទាហរណ៍ដូចជាស្ថាប័នដែលអព្យាក្រឹតដូចជាស្ថាប័នព្រះមហាក្សត្រស្ថាប័នសាសនាហ្នឹងហើយពេទ្យហ្នឹងហើយជាស្ថាប័នដែលអព្យាក្រឹតមានន័យថាមិនលំអៀងទៅបាក់ខាងណាប៉ុន្តែពាក្យអព្យាកតៈឬក៏អព្យាក្រឹតដែលប្រើនៅក្នុងនៃមេរៀនពធហៅថាអព្យាកតៈធម៌មិនមែនអព្យាកតៈជួនទេតែយើងប្រើនៅក្នុងបុគ្គលដែលមិនលំអៀងអាហ្នឹងមិនមែនអព្យាកតៈធម៌ទេយើងប្រើជាបញ្ញត្តិប៉ុន្តែនៅក្នុងភាសាធម៌ដែលហៅថាអព្យាកតៈធម៌គឺយើងប្រើនៅក្នុងសភាវៈធម៌តែម្ដងមិនមែនសត្វមិនមែនបុគ្គលណាទេណាអព្យាកតៈធម៌ហ្នឹងគឺប្រើជាពាក្យប្រើសម្គាល់នៅសភាវៈធម៌មួយយ៉ាងដែលជាអព្យាក្រឹតឬថាជាអព្យាកតៈធម៌ហ្នឹងឯងហើយពាក្យថាអព្យាកតៈគឺមកពីពាក្យថាអ្នកហើយអ្នកហ្នឹងគឺផ្លាស់ទៅជាអទៅហ្នឹងហើយប្រែថាមិនហើយនឹងព្យាកតៈព្យាកតៈហ្នឹងប្រែតែព្យាករហ្នឹងឯងព្យាករកន្លែងនេះមិនមែនប្រែថាទុះទាយស្មានទុកទេព្យាករហ្នឹងគឺថាចាត់ជាកំណត់ជាណាព្យាករហ្នឹងណាព្យាកតៈហ្នឹងគឺការកំណត់ឬក៏ចាត់ជាបែងចែកជាដល់ទៅអព្យាកតៈមានន័យថាធម៌ហ្នឹងមិនចាត់ជាធម៌ពីរក្នុងបណ្ដាធម៌ធម៌ណាមួយក្នុងបណ្ដាធម៌ទាំងពីរយ៉ាងយើងទៅមើលនៅក្នុងពួកធម្មាទាំងឡាយដែលមាន22តិកៈនោះហ្នឹងហើយតិកៈហ្នឹងប្រែទៅធម៌ពួក3ហើយមានទាំងអស់ពាវិសតិហ្នឹង22តិកៈមក22ដោយសារមានក្នុងមួយតិកៈវាមានពួកធម៌3សរុបទៅវាមាន22 3ដងណា22 23ដងវា60ណាហើយនេះ2 3ដងទៀតវា6 66ធម្មាបាទធម្មានឹងមានអត្តន័យចែកដោយតិកៈនឹងមានដល់ទៅ66ធម្មានឹង
ប៉ុន្តែពាក្យថាអព្យាកតៈនឹងគឺនៅក្នុងតេកៈខាងដើមគេដើមគេគឺផ្ដើមដោយកុសលធម៌ណាកុសលធម៌រួចទៅអកុសលធម៌ហើយចុងក្រោយគឺអព្យាកតៈធម៌នឹងឯងដែលសំណួររបស់ថាវីលើកឡើងណាយើងនិយាយជាសម្រាយហើយនឹងសម្រាយជាបែបខ្មែរហើយបាទអឺបើយើងសូត្រជាបាលីក៏បានដែរសូត្រថាកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហ្នឹងឯងចឹងពួកធម៌ទាំងឡាយទោះបីជាមានច្រើនតកយ៉ាងណាបរិយាយច្រើនប៉ុណ្ណាប៉ុន្តែឈ្មោះថាធម៌ណាមួយមិនរាប់ចូលក្នុងតកទី1ហ្នឹងមិនមានទេមិនមានទេចឹងនៅក្នុងធម៌ទាំងឡាយហ្នឹងមានតែ3ប្រភេទហ្នឹងប្រភេទទី1ជាកុសលធម៌ជាធម៌ល្អដែលយើងប្រើពាក្យសាមញ្ញថាបុណ្យបុណ្យឬក៏អំពើល្អហ្នឹងឯងណែហើយរួចទៅអកុសលធម៌អកុសលាធម្មាអកុសលាធម្មាហ្នឹងគឺពួកអកុសលធម៌ដែលយើងប្រើពាក្យសាមញ្ញថាបាបបាបឬក៏ទុច្ចរិតឬក៏អំពើអាក្រក់ហ្នឹងឯងហ្នឹងហើយហើយមានធម៌មួយដែលមិនចាត់ជាកុសលណាមួយប្រភេទប៉ុន្តែមានច្រើនវេទិកាធម៌ណាដែលមិនចាត់ជាកុសលហើយនឹងមិនចាត់ជាអកុសលទេហើយថាអព្យាកតៈធម៌មានន័យថាមិនព្យាករជាកុសលមិនព្យាករជាអកុសលទេចឹងធម៌ណាដែលជាកុសលក៏មិនមែនអកុសលក៏មិនមែនធម៌នឹងឯងហៅថាអព្យាកតៈធម៌បាទដល់ខ្ញុំចាំបាច់ត្រូវលើកពីរពួកមកទៀតហ្នឹងគឺដើម្បីណាដើម្បីឲ្យយើងកាន់តែយល់ថាអព្យាកតៈធម៌ដែលធម៌មិនព្យាករហ្នឹងមិនព្យាករអីគឺថាមិនព្យាករថាជាកុសលមិនព្យាករថាជាអកុសលអីចំពោះអ្នកសិក្សានៅបរមត្តធម៌ហ្នឹងចែកទៅឆាប់យល់ឡះតែអ្នកដែលមិនបានសិក្សាក៏អាចយល់ដោយអន្លើអន្លើដោយតាមពាក្យហើយគិតទៅតាមពាក្យហ្នឹងបានខ្លះប៉ុន្តែបើសិនជាអ្នកដែលបានសិក្សាបរមត្តធម៌មកគឺយើងចែកទៅច្បាស់ចេះតែម្ដងគឺកុសលធម្មាបានដល់កុសលធម៌ទាំងអស់ដែលជាកុសលចិត្តនិងចេតសិកដែលសម្បយុត្តជាមួយហ្នឹងហើយកុសលធម៌ហ្នឹងគឺបានដល់មហាកុសល8មហាកតកុសល9និងលោកុត្តរកុសល4ដោយសង្ខេបហ្នឹងហើយរួមទាំងចេតសិកដែលសម្បយុត្តជាមួយនឹង38មកអញ្ញសមាណាចេតសិក13ហើយនឹងសោកនៈចេតសិក25ហ្នឹងដែលវាកើតនៅក្នុងកុសលចិត្តហ្នឹងអញ្ចឹងធម៌ទាំងអស់ហ្នឹងហៅថាកុសលាធម្មាណាអាហ្នឹងការសិក្សាអភិធម្មហ្នឹងវាចំណេញអញ្ចឹងណានៅពេលដែលខ្ញុំក្តីឬក៏ព្រះអង្គគ្រូឬលោកគ្រូគ្រូណាអ្នកគ្រូណាលើកជាអង្គធម៌អីចឹងមកគឺថាច្បាស់ទោះបីជាមិនចាំថាអូអានឹងមាន
អឺធัวប្រមាណនៅក្នុងហ្នឹងប៉ុន្តែពេលដែលលោកលើកមកអញ្ចឹងមកគឺថាយើងអឺឆាប់ដឹងវត្ថុបំណងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដល់ទៅអកុសលាធម្មាដែលឈ្មោះថាបាបបាបទុច្ចរិតទុច្ចរិតអក្រក់អក្រក់ហ្នឹងណាធัวលិមួកធัวថោកទាបអីហ្នឹងគឺបានដល់អកុសលចិត្ត12ដែលអឺខ្ញុំទៅទៅចាប់បានបរៀនសាឡើងវិញបានដល់ចប់អក្សរចិត្ត12ហ្នឹងតែរៀនសាថ្មីនេះខ្ញុំមិនបានបញ្ចូលជាមួយចេតសិកទេរៀនតែចិត្តសត្វអឺអក្សរចិត្ត12ហ្នឹងគឺបូកជាមួយនឹងអក្សរចេតសិក27ផងហ្នឹងគឺអញ្ញសមាណាចេតសិក13បូកនឹងអក្សរចេតសិក14អោហ្នឹងដែរវាកើតនៅក្នុងអកុសលចិត្ត12ហ្នឹងរួមគ្នាហ្នឹងហៅថាអកុសលាធម្មាឬហៅថាអកុសលធោអកុសលធោហ្នឹងដែរវាជាចិត្តសម្រេចដោយឲ្យកើតជាកាយកម្មបច្ច័យកម្មមនោកម្មអីហ្នឹងជាទុច្ចរិតហើយដល់ទៅសល់ពីហ្នឹងអព្យាកតាធម្មាហ្នឹងទោះបីជាខ្ញុំបានប្រែពាក្យថាអឺមិនចាត់ចូលទៅក្នុងអកុសលឬក៏កុសលដូចដែលបានរៀបរាប់ទាំងពីរពួកហ្នឹងមកប៉ុន្តែបើយើងមិនបានរៀនអង្គធម៌អភិធម្មហ្នឹងចែកទៅបានខ្លះបានពាក្យប៉ុណ្ណឹងថាមិនមែនជាកុសលមិនមែនជាអកុសលហ្នឹងហើយប៉ុន្តែបើយើងបានរៀនយើងដឹងថាអូស្អីខ្លះដែលមិនអាចរាប់ចូលជាកុសលមិនអាចរាប់ចូលជាអកុសលនោះអអង្គធរនឹងបានដល់រូបទាំងអស់រូប28អញ្ចឹងរូប28អានឹងជាអព្យាកតៈធរហើយអញ្ចឹងរូបនឹងអត់មានជាកុសលឬអកុសលអីទេនេះរូបនឹងទោះបីកើតមកមានរូបរាងយ៉ាងណាស្រស់សង្ហាឬក៏មិនស្រស់សង្ហាឬក៏ធាត់ឬក៏ស្គមអីយ៉ាងម៉េចឈឺច្រើនឈឺតិចអីយ៉ាងម៉េចនៅក្នុងរូបហ្នឹងគឺមិនមានជាកុសលឬក៏អកុសលអីទេតែអាចថាវាជាកុសលវិបាកឲ្យផលមកឬក៏ជាកម្មជរូបដែលវាកើតពីកម្មមកវាមិនពេញលេញឬក៏ត្រូវអកុសលណាបៀតបៀនហ្នឹងជារឿងផ្សេងទៀតនឹងអញ្ចឹងរូបធម៌ទាំងអស់ជាអព្យាកតៈធម៌ហ្នឹងណាអញ្ចឹងការដែលយើងបានយល់ដឹងថារូបនឹងគឺជាអព្យាកតៈធម៌នឹងដើម្បីកម្ចាត់នៅបាបអកុសលនៅក្នុងចិត្តរបស់យើងនឹងមិនអាចទៅធ្វើអីជាមួយនឹងរូបនឹងទេណាមិនអាចទៅសូតទៅផ្លុំទៅបោសទៅបក់លោតស្រោចទឹកងូតទឹកលាងបាបអីឲ្យរូបនឹងដើម្បីឲ្យរូបនឹងអស់បាបយ៉ាងម៉េចទៅទេពីព្រោះបាបវានៅក្នុងចិត្តឯណោះណានៅក្នុងពួកអកុសលាធម្មានោះអីច្បាស់កាលណាយើងច្បាស់អញ្ចឹងទៅវាមិនអាចមិនច្បាស់វិញទេគឺវាត្រូវតែច្បាស់អញ្ចឹងពីព្រោះវាជាអព្យាកតាធម្មាតួធัวចង្រៃហ្នឹងមិនមែនជាតួអព្យាកតាធម្មាហ្នឹងទេតួធัวចង្រៃគឺតួអកុសលធัวហើយតួអកុសលធัวគឺជានាមធัวมันអាចមានទឹកមានអីយកទៅលាងបានទេនឹងផ្នែករូបមួយទៅក៏ជាអព្យាកតាធัวនៅមានពួកវិបាកទៀតវិបាកកចិត្តទាំងអស់វិបាកកចិត្តទាំងអស់វិបាកកចេតសិកទាំងអស់តែការរួមគ្នាហ្នឹងក៏ជាអព្យាកតៈធัวដែរវាជាផលរបស់កុសលក្តីជាផលរបស់អកុសលក្តីហ្នឹងហើយ
ក្រៅពីវិបាកគឺកិរិយាកិរិយាចិត្តទាំងអស់ជាអហេតុកៈកិរិយាចិត្តក្តីជាសហេតុកៈកិរិយាចិត្តក្តីគឺសុទ្ធតែជាអព្យាកតធម៌អានឹងវាលើសពីអ្វីដែលយើងមិនបានរៀនហើយអាចយល់បានហើយកន្លែងហ្នឹងចឹងហើយបានខ្ញុំនៅតែតម្រូវឲ្យបងប្អូនយើងរៀនបាទពោះពេលទេហើយបូកជាមួយនឹងនិព្វានមួយទៀតណានិព្វានមួយទៀតក៏ជាអព្យាកតធម៌ដែរនិព្វានមិនមែនកុសលមិននិព្វានមិនមែនជាអកុសលទេញ៉េចឹងសរុបមកវិញថាពូអព្យាកតធម៌ហ្នឹងគឺបានដល់រូបធម៌ទាំងអស់វិបាកកចិត្តទាំងអស់រួមនឹងចេតសិកផងកិរិយាចិត្តទាំងអស់រួមនឹងចេតសិកដែលសម្បយុត្តផងហ្នឹងហើយអឺនឹងនិព្វានបាទនឹងប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលបានជាប្រយោជន៍ពីការយល់ច្បាស់ហ្នឹងគឺថាល្អណាស់ត្រង់ថាមានទិដ្ឋិត្រង់ថារឿងអីដែលគួរធ្វើរឿងអីដែលគួរចម្រើនគឺត្រង់ដែលយល់នៅសភាវៈធម៌មួយមួយហ្នឹងហ្នឹងហើយហើយការកម្ចាត់បង់ឬការជឿខុសការមានទិដ្ឋិខុសហ្នឹងក្រៅពីការយល់ត្រូវតើយល់អីទៅកម្ចាត់ការយល់ខុសបានអញ្ចឹងប៉ុណ្្នឹងណាហើយត្រូវរៀនទៀតឆ្លើយប៉ុណ្្នឹងគ្រាន់តែជា guideline មានន័យថាជាការណែនាំខ្លះខ្លះទេតែអាចយល់ដល់ជម្រៅមែនទេហ្នឹងទោះតែរៀនឲ្យច្បាស់ថាតើស្អីជាអព្យាកតៈហ្នឹងហើយធម៌ដែលគួរលះហ្នឹងជាអ្វីធម៌ដែលគួរចម្រើនហ្នឹងជាអ្វីអញ្ចឹងយើងមិនវង្វេងទេយើងចំណាយកម្លាំងចំណាយការព្យាយាមទៅវាចំផ្លូវដែលត្រូវធ្វើទៅវាចំណេញច្រើនណាស់វាមិនដូចការដែលចេញដំណើរដោយអត់ផែនទីឬក៏អត់ត្រីវិស័យទេអ